សង្គ្រាម5ថ្ងៃដល់ចូល30ម៉ឺនដែរដឹងទៅនិយាយថ្ងៃហ្នឹងណាគេបានពីណាអាពេលសង្គ្រាមគេឲ្យចេះយកទៅបញ្ជូននៅនោះហ្នឹងហើយដំលោកទាគាត់បរិស័ទលោកចេះផ្ញើផ្ញើទៅមិនដឹងមិនលុយស្មានទេណា30ម៉ឺននោះណាគាត់ថាដែលចេញតែមុខស្មាដឹងលឺណាថាទិញនេះទិញនោះហ្នឹងដែលគេជួយពីនេះពីនោះនោះ5ថ្ងៃហ្នឹងហើយមិនបានរើសអើងនេះទេខ្ញុំបណ្ដាអាត្មាភាពនោះអ្នកមានគេមានតែគេទេណាណាអ្នកមានគេមានតែគេទេហើយអ្នកក្រក៏គេក្រតែគាត់ដែរវាអត់មានអីពាក់ព័ន្ធជាមួយខ្ញុំកណាអាត្មាទេចឹងហើយខ្ញុំកណាអាត្មាអត់មានទៅរើសអើងក្រមានអីទេគ្រាន់តែវាជួបវាមិនអស់លោកគោរពប្រណិប័តសាសនានេះយ៉ាងខ្ជាប់ខ្ជួនទើបធ្វើឲ្យប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈស្រឡាញ់និងគោរពព្រះមហាក្សត្រយើងណាស់សូម្បីតែព្រះមហាក្សត្របច្ចុប្បន្នក៏ជាពុទ្ធសាសនិកជាអគ្គពុទ្ធសាសនិកដ៏សំខាន់ណាស់អញ្ចឹងពុទ្ធសាសនាយើងនេះសំខាន់ណាស់មិនមែនជារឿងអត់ប្រយោជន៍ដូចតែគេចោទដូចតែគេថាទេជាបណ្ដុំនៅវប្បធម៌អរិយធម៌ជាបណ្ដុំនៃភាពរុងរឿងរបស់ប្រទេសបើប្រទេសអត់មានសេរីភាពអត់មានសុខសន្តិភាពអត់មានភាពរុងរឿងទេយើងអាចបង្គុយអញ្ចឹងបានទេអញ្ចឹងរបងវត្តប្រសពនេះគឺមកធ្វើតាមរបងប្រាសាទប្រព្រំទាំងស្រុងទាំងជើងកុសក្រោមជើងកុសលើគាត់ណាផ្លឹកស្លឹកទៅមកប្រាសាទប្រព្រំវាឆែកតែអាត្មានៅពេលតែធ្វើឆែកបេតុងវាមិនស្អាតទេអញ្ចឹងហើយធ្វើស្លឹកទៅមកមូលទៅហើយចំណែកពណ៌វិញយើងត្រូវដឹងអំពីស្ថាបត្យកម្មសំណង់ណាសំណង់ស្រុកខ្មែរយើងគឺប្រើពណ៌លឿងសហ្នឹងណាបើឲ្យលិចគេច្រើនតែប្រើពណ៌សសុទ្ធនៅយើងខ្មែរនេះមិនទៅប្រើពណ៌សសុទ្ធទេយើងច្រើនប្រើពណ៌សលាយលឿងយើងមើលឲ្យខ្ញុំកណាអាត្មាភាពមកវិញលើកនេះតាមពិតទៅខ្ញុំកណាខ្ញុំនេះមិនគួរនៅត្រាំត្រែងអីទេព្រោះក៏បានប្រាប់អស់លោកហើយថាមិនទៅវិញប៉ុន្តែដែលមកវិញសារជាថ្មីនេះព្រោះក្រែងក្រែងតែយើងនេះភ្លេចសាមគ្គីគ្នាភ្លេចរួបរួមគ្នាហើយបើបែកបាក់គ្នាទៅក្រែងតែយើងសុខក៏អត់បាន100ឆ្នាំទៅមុខទៀតពួកខ្មែរយើងមានជំនាញគឺខាងបែកបាក់គ្នាហ្នឹងណាលើកអាត្មាលើកនិទានខ្លីៗយើងនិយាយតែពីរឿងកាលដែលសម័យកម្ពុជាជាធិបតេយ្យហ្នឹងអាអត់ដឹងអីសោះណាចោទថាខ្មាំងដែរណាគិតមើលអញ្ចឹងមែនទេអត់ដឹងអីសោះចោទថាជាអ្នកជួនកាលអ្នកធ្វើស្រែគេចោទថាធ្លាប់ធ្វើអីអញ្ចឹងទៅគេយកទៅអប់រំរៀនសូត្របាត់ទៅកសាងអីបាត់ទៅហើយពេលនោះពីណាអ្នកមកបែកបាក់គ្នាហ៎ចាបដែរចិនដែរគឺខ្មែរសុទ្ធសាធហើយដោយសារតែបែបនោះហើយទើបវិនាសកម្មយើងស្ទើរតែដាច់ពូជដល់មកដល់សម័យកាលនេះគេលែងចោទគេនៅតែអត់ចោលអារឿងបែកបាក់ប្រឆាគ្នានៅតែអានេះយួនអានេះអញ្ចេះអានេះអញ្ចោះដូចខ្ញុំកណាអញ្ចឹងណាដំបូងគេចោទថាយួនអញ្ចឹងទៅតែយួនណាមុខអញ្ចឹងអស់ដល់ពីគេចោទថាយួនគេថាថៃបន្លំគិងសម្ងាត់ផុសថៃអីចឹង នឹងខ្ញុំកណាអាត្មាដឹងខ្លួនឯងច្បាស់ផងចុះតម្រាំអ្នកដែលមិនដឹងរឿងច្បាស់ទៅទៀតតើពលរដ្ឋយើងប្រជាពលរដ្ឋយើងលៀបពណ៌គ្នានឹងយ៉ាងម៉េចយ៉ាងម៉ាខ្លះទេអញ្ចឹងរឿងដែលស្លាប់របួសរងគ្រោះអីទាំងអស់នេះសើតែកើតឡើងអំពីការលៀបពណ៌គ្នារវាងខ្មែរនិងខ្មែរណែថៃមិនដែលមកចោលមុខថាអានេះខ្មាំងអានេះអីស្អីទេវៀតណាមក៏មិនដែលដែរមានតែខ្មែរយើងនេះដែលចោលគ្នាទៅវិញទៅមកនោះទាំងដែលខ្លួនឯងជាបងប្អូនរួមឈាមរួមសញ្ជាតិរួមភាសារួមទឹកដីប៉ុន្តែមិនប្រមូលផ្ដុំគ្នាទេធ្វើឲ្យនិស័យខ្មែរនេះអំថោកជាងសមោលហើយកឌីទៅទៀតសមោលកឌីវាកម្រខំសញ្ជាតិខ្លួនឯងណារាប់សែនរាប់កោតមូលគ្នាកសាងលំនៅឋានអ្នករុនសមោលយើងឃើញនៅលើប៉ុន្តែជើងធុកចឹងទេទៅខាងក្រោមជួនកាល100ម៉ែត្រ4ជ្រុងឯនោះសិតតែរុនដែលអាចគត់មុតការពារបាននៅគ្រោះធម្មជាតិផ្សេងផ្សេងកឌាមួយដំបូកប៉ុណ្ណាប៉ុណ្ណីដំរី5ធ្វើមិនរលំទេប៉ុន្តែខ្មែរយើងដូចទឹកលើស្លឹកឈូកពីមួយសម័យកាលទៅមួយសម័យកាលក្លកក្លែងក្លកក្លែងព្រោះតែហេតុអីព្រោះតែជំងឺបែកបាក់គ្នានឹងឯងហើយជំងឺបែកបាក់នេះគឺកើតឡើងដោយមហារីកម្យ៉ាងដែលគេហៅថាការលាបពណ៌គ្នាហើយការលាបពណ៌គ្នាមានគ្រប់សន្តវណ្ណៈសប្ថ្ងៃនេះអ្នកតូចក៏លាបពណ៌តាមបែបអ្នកតូចទៅអ្នកធំក៏លាបពណ៌តាមបែបអ្នកធំទៅដល់តែអញ្ចឹងវារណាសាមគ្គីភាពមួយដ៏រឹងមាំនោះមិនឃើញមិនថាឥឡូវនេះវាក្រំបើខ្លះដែរមិនមែនអង្គអីទេប៉ុន្តែក៏វានៅមានចំណុចខ្វះខាតអីខ្លះបើយើងទៅប្រឹងបន្តទៀតណាយើងកុំស្អប់គ្នារហូតដល់មើលលែងធ្លុះអំពីចេតនាល្អយើងកុំស្អប់គ្នារហូតដល់ភ្លេចស្មារតីរួមព្រោះតែភាពក៏ក្លឿនភាពស្អប់ជ្រុលភាពស្រឡាញ់ជ្រុលធ្វើឲ្យបាត់បង់អ្វីដែលជាភាពត្រឹមត្រូវភាពថ្លៃថ្នូររបស់ខ្លួនអញ្ចឹងហើយសូមឲ្យបងប្អូនទាំងអស់រួបរួមសាមគ្គីគ្នាវិញជាធ្លុងមួយបើកាលណាយើងប្រេះត្រាំគ្នាហើយជាតិយើងគឺរងទុក្ខាអញ្ចឹងរាល់ថ្ងៃនេះដែលខ្ញុំបណ្ដាថ្មមកវិញនេះព្រោះភ័យព្រោះខ្លាចមិនដឹងថាខ្មែរយើងអាចបានសុខដោយសពថ្ងៃបាន100ឆ្នាំទៀតឬអត់ទេដោយឆ្នាំ1969 70អញ្ចឹងណាពងអាសបាយសុខមានពីណានឹកឃើញថានឹងមានសង្គ្រាមផ្ទុះកើតឡើងដោយសម័យអាណាចក្រអង្គរនោះពងតែរុងរឿងសុខរុងរឿងសុខនោះស្រាប់តែកើតឡើងបែកបាក់ផ្ទៃក្នុងសង្គ្រាមសាសនារហូតដល់ធ្វើឲ្យប្រទេសជាតិធ្លាក់កើតធ្លាប់កើតជាមហាអំណាចពីចក្រភពធ្លាក់មកនៅកូនប្រទេសដែលគេស្ទើរតែមិនមើលមុខទៅទៀតទើបតែថ្មីនេះបច្ចុប្បន្ននេះទេដែលគេទទួលស្គាល់ថាយើងនៅក្រំបើប៉ុន្តែចូលតែគាត់ភាពក្រំបើនោះកើតមកពីអីដឹងទេកើតមក ពីភាពសាមគ្គីគ្នានឹងទេបើអត់សាមគ្គីគ្នាគឺថាចប់ហើយបើកើតដោយការស្ដាប់គ្នាទៅទៀតបើអត់ស្ដាប់គ្នាទេនិយាយលែងចេះស្ដាប់គ្នាទេខ្មែរលែងចេះស្ដាប់ខ្មែរទេអាហ្នឹងរឿងធំដៃមួយខាងទប់នឹងសត្រូវដៃមួយខាងទៀតទប់នឹងប្រជាពលរដ្ឋខ្លួនឯងដែលអត់ស្ដាប់ហេតុផលនេះនឹងជារឿងដែលលំបាកណាស់សម្រាប់ប្រទេសជាតិមួយអញ្ចឹងប្រជាជាតិមួយនេះត្រូវការការរួបរួមគ្នាជាចម្បងអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅគឺថាសូមឲ្យរួបរួមគ្នាអារឿងឆ្លោះគ្នារឿងពហិការអីហ្នឹងស្មាសូមប្រាប់ជូនចេះថារបស់ណាក៏ដោយបើរបស់គេកុំទៅស្នេហាពេកជិះបានក៏ជិះទៅដូចព្រេងកាឡាឥឡូវខ្មែរធ្វើកើតទេរបស់ខ្មែរល្អល្អទាំងអីហ្នឹងដូចនិយាយទៅដូចប្រម៉ូទឲ្យគេចុះប៉ុន្តែមានអាព្រេងកាឡាមួយនោះគេធ្វើយ៉ាងយកមកប្រគេនមកសួរដល់ប្រទេសទីអីខ្មែរយើងអត់ធ្វើណាតាមអាហ្នឹងធ្វើពីដើមមជុលពេជ្រអាត្មាភ្ញាក់ខ្លួនវាអាដើមមជុលពេជ្រហ្នឹងគេទៅស្លឹកវាអញ្ចឹងមិនគេរៀបរាប់មកអូត្រូវបើគេគេមិនកុហកវិញតើហ្នឹងវាស្លឹកអញ្ចឹងមែនវាបន្លាអញ្ចឹងមែនអាដើមហ្នឹងអ្នកត្រូវធ្វើវាបកែលេខ1បើតែស្លឹកវាទៅពីលៀនផឹកចិត្តហ្នឹងមិនបាច់រកគ្រូធ្វើចិត្តទេហើយដល់គេយកមកធ្វើព្រេងកាឡាអញ្ចឹងវាបកែយើងលៀបទៅវាស្រួលបើមិនតែប៉ះពីរបស់គេវាមិនចាំបាច់ទៅរត់តាមវាណាលៀបតែព្រេងកាឡាហ្នឹងមកលៀបវាជាណានៅក្នុងចិត្តគេទេណាវារបស់ល្អទាំងអីហ្នឹងបាទពួកឆ្នាំនោះត្រូវធ្វើសម្ព័ន្ធគេអីយកឆ្នាំអាស្រុកមកជុលពេជ្រហ្នឹងមកទៅទៀតផឹកពីដើមនៅគ្រូគេមិនប្រាប់របៀបហ្នឹងទេបើស្មាប្រាប់ចុះត្រូវស្មើត្រូវអីគេហ្នឹងអាស្លឹកមកជុលពេជ្រហ្នឹងម្ដង3ស្លឹកម្ដង3ស្លឹកពីផឹកចិត្តបានផឹកទឹកដូងតកែតកែខ្ញុំមកគេយកមកធ្វើព្រេងកាឡាអញ្ចឹងហើយលៀបទៅមានប៉ះពីល្មមល្មមក៏វាសាបលៀបអស់ទៅឈ្មោះព្រេងកាឡាគេដាក់24កក្កដាអញ្ចឹងនេះមិនជួយប្រម៉ូទទេប៉ុន្តែបាននិយាយតែមកត្រង់នេះណាមែននិយាយតែមែនអញ្ចឹងទៅដោយសារតែនិយាយត្រង់ពេកហ្នឹងបានគេថាយើងបោកប្រាស់អានេះមិនដែលបោកពីណាបាន100រៀលណែបើបោកគេហ្នឹងគេចាប់ដាក់គុកយូរហើយមកតែទាំងអស់គ្នាស្រឡាញ់ទាំងអស់ហើយអ្នកស្អប់គេបន់ឲ្យទៅជាប់គុកមិនចឹងប៉ុន្តែមិនជាប់ព្រោះថាយើងអត់មានខុសអីណាណាត្រង់ណាបានវាត្រង់យ៉ាងទៅដូចវត្តយើងចឹងណាកសាងស្អាតទៅអ្នកពេញចិត្តថាស្អាតទៅអ្នកពេញចិត្តដែរគេថាអ្នកចេះចោះមិននៅផ្លាស់សួរមួយសួរយើងទាំងអស់គ្នាទេណាដើមឈើមួយបើវាងាប់បាត់ហើយរួចយើងនឹកឃើញថាចង់បានផ្លែនឹងហូបយើងគួរដាំវិញទេគួរទេឬក៏ទុកឲ្យវាងាប់ដាច់ពូជអញ្ចឹងដែរមានឱកាសយើងគួរតែដាំអញ្ចឹងអញ្ចឹងវត្តប្រសិទ្ធអញ្ចឹងដូចគ្នាសំណង់ខ្លះវាងាប់បាត់ជិត100ឆ្នាំសំណង់ខ្លះងាប់បាត់100ឆ្នាំហើយស្មាចេះលើមកធ្វើសារថ្មីទៅគេថាយើងអញ្ចឹងចឹងដោយលបងយើងហ្នឹងមិនមែនលបងទេលបងយើងហ្នឹងទៅមើលប្រាសាទតាព្រំបងប្រាសាទតាព្រំទេគណៈនោះពិសេសអ្នកអធិប្បាយអីគឺប្រាសាទកាមេរ៉ាហ្នឹងចេះប្រខុសអាហ្នឹងគេហៅលឿនមុនមាត់ប្រពាត់មុនដៃយើងអត់មើលអរចនាបថខ្មែរអស់យើងគិតថាស្អីទៅនោះស្អីទៅនេះថាតាមតែនឹកឃើញនឹកថាអាងតែមានមាត់ទេក្តីមានបាក់យកមានជួសសម្ដីហួសយកអីទៅជួសបានអត់ទេអញ្ចឹងលបងវត្តប្រសិទ្ធនេះគឺមកធ្វើតាមលបងប្រាសាទព្រំទាំងស្រុង ទាំងជើងកោសក្រោមជើងកោសលើគាត់ណាផ្លឹកចលឹកទៅមកប្រសាប្រព្រំវាឆែកតែស្មានតែធ្វើតែធ្វើឆែកបេតុងវាមិនស្អាតទេចឹងហើយធ្វើចលឹកទៅមកមូលទៅហើយចំណែកពណ៌វិញយើងត្រូវដឹងអំពីស្ថាបត្យកម្មសំណង់ណាសំណង់ស្រុកខ្មែរយើងគឺប្រើពណ៌លឿងសហ្នឹងណាបើឲ្យលិចគេច្រើនតែប្រើពណ៌សសុទ្ធនៅយើងខ្មែរនេះមិនទៅប្រើពណ៌សសុទ្ធទេយើងច្រើនប្រើពណ៌សនិយាយលឿងយើងមើលនគរមើលក្រសួងប្រៃសណីមិនប្រើពណ៌សលឿងថាបានគយតាមខេត្តមួយមួយនេះក៏ធ្វើសលឿងដែរអាគាររាជធានីភ្នំពេញនេះសាលារាជធានីអីក៏ប្រើសលឿងដែរក៏ខ្មែរយើងចូលចិត្តប្រើសលឿងអញ្ចឹងយើងកុំស្អីសលឿងហ្នឹងចិត្តតែបរិះបរោះអីទៅខ្លះថានេះទៅរឿងទាំងអស់ហ្នឹងតែតារឿងអ្នកថាមិនដឹងគឺដឹងទេដឹងអត់តហ្នឹងនេះអញ្ចឹងបានគេប្រាប់ថាអីឲ្យច្បាស់អញ្ចឹងទៅណាយើងមិនច្បាស់ទៅគេហៅថាយកកទៅលងពាក់ហ្នឹងចឹងហើយមួយយ៉ាងសំដងសាសនាវាត្រូវតែប្រើពណ៌លឿងពណ៌សហ្នឹងហើយទៅប្រើក្រហមឯណាកើតទៅប្រើខៀវឯណាបានឥឡូវសាកធ្វើវិហារមួយលាបពណ៌ខៀវមើលសមទេហើយសំណង់យើងនេះស្រុកខ្មែរយើងសប្តាហ៍ថ្ងៃបើថាចូលទៅធ្វើវិហារខ្ពស់ខ្ពស់ដូចប្រែតឥឡូវបាត់អាគ្រុអាគ្រុប្រឡងវិហារខ្មែរសប្តាហ៍ថ្ងៃលេងផុតហើយបានវាលេងមកខ្ពស់ពេកបើចូលទៅទៀតទៀតដូចរោងគោនោះមិនមែនសំណង់ខ្មែរសំណង់ខ្មែរមិនខ្ពស់មិនទៀតគេហៅថាសមដូចបុរសសង្ហាដូចនារីក្រមុំព្រហ្មចារីអញ្ចឹងសមណាខ្មែរយើងប៉ុន្តែកាលសម័យលោកពតវាយចោលអស់ទៅដល់ទៅតជាងថ្មីថ្មីគាត់ចេះតែធ្វើទៅតាមតែតតគ្នាមកធ្វើទៅវាមិនសមណាដល់ទៅវត្តយើងនេះព្រឹកព្រៀងចិត្តចង់ធ្វើឲ្យសមនោះគេចេះថាចេះថាចេះអញ្ចឹងមកអាត្មាសួរអស់លោកអញ្ចឹងណាថាបើដើមឈើដែលយើងដាច់ពូជទៅហើយគួរទៅទុកឲ្យដាច់ពូជឬយកមកធ្វើថ្មីយកមកដាំថ្មីបើគួរដាំបើមិនដាំទេដាច់ពូជហ្នឹងណាតែដាច់តែស្រុកយើងទេណាអាស្រុកគេចាំលួចអត់មានដាច់ទេយើងធ្វើស្រុកគេនោះពេញទឹកពេញដីហើយយើងលែងស្គាល់ទៅថៃថៃចឹងទៅធ្វើបែបថៃម៉ូតថៃតែវាអត់ស្គាល់ថាស្អីខ្មែរស្អីថៃហើយធម្មតាទេសំណង់ស្ថាបត្យកម្មឲ្យតែជារបស់ខ្មែរវាជៀសផុតពីភាពកៀនគ្នាមិនរួចទេណានឹងចឹងនេះចឹងពុទ្ធបរិស័ទទាំងឡាយពុទ្ធសាសនានេះដើរតួនាទីសំខាន់ណាស់ក្នុងកៅអៅបេះដូងរបស់ប្រជាពលរដ្ឋយើងបើសិនណាមិនសំខាន់ទេបាវចនាគេមិនមែនដាក់សាសនាក្នុងលំដាប់ទី2ទេយើងនៅចាប់អារម្មណ៍ទេជាតិសាសនាព្រះមហាក្សត្រជាតិជារឿងសំខាន់ប៉ុន្តែសាសនានេះក៏ជារឿងសំខាន់ដែរយើងស្គាល់ព្រះករណាព្រះបរមរតនកោដ្ឋទេស្គាល់សម្ដេចព្រះអនុទេព្រះអង្គនៅគេហៅថាជាព្រះវររាជបិតាជាតិខ្មែរឯករាជ្យឯករាជ្យភាពបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរនេះហេតុអីប្រជាពលរដ្ឋខ្មែរស្រឡាញ់លោកទាំងចាស់ទាំងក្មេងទេមូលហេតុចម្បងធំទី1គឺលោកគោរពប្រណិប័តសាសនានេះយ៉ាងខ្ជាប់ខ្ជួនទើបធ្វើឲ្យប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈស្រឡាញ់និងគោរពព្រះមហាក្សត្រយើងណាស់សូម្បីតែព្រះមហាក្សត្របច្ចុប្បន្នក៏ជាពុទ្ធសាសនិកជាអគ្គពុទ្ធសាសនិកដ៏សំខាន់ដែរ អញ្ចឹងពុទ្ធសាសនាយើងនេះសំខាន់ណាស់មិនមែនជារឿងអត់ប្រយោជន៍ដូចតែគេចោទដូចតែគេថាទេជាបណ្ដុំនៅវប្បធម៌អរិយធម៌ជាបណ្ដុំនៃភាពរុងរឿងរបស់ប្រទេសបើប្រទេសអត់មានសេរីភាពអត់មានសុខសន្តិភាពអត់មានភាពរុងរឿងទេយើងអាចមកអង្គុយអញ្ចឹងបានទេអត់ទេចេះតែអង្គុយអង្គុយមានស្អីផ្លោមកកដាលជំនុំនឹងមនុស្សជាន់ជើងគ្នាមិនដែលដោយសារតែសេរីភាពគឺពុទ្ធសាសនានេះសាសនាមិនថាពុទ្ធសាសនាសាសនាណាក៏ដោយគឺបង្រៀនឬបង្ហាញអំពីភាពរុងរឿងរបស់ប្រទេសកាលណាប្រទេសមានសេរីភាពគ្រប់គ្រាន់ទើបអាចនាំគ្នាមកជួបជុំអីអញ្ចឹងបានតែជុំវិញយើងសឹកប៉ូលីសហ៎ជួនកាលគាត់ពាក់ឯកស្ថានទៅគាត់ពាក់ស៊ីវិលទៅនេះដូចអាវសនេះអធិការស្រុកលាភៀយើងហ่ะមកការពារយើងខ្លាចតែមានរឿងមិនស្រួលទៅណាណាខ្យល់កស្អីស្អីចឹងទៅសមត្ថកិច្ចជួយសម្រួលនឹងមកតែពីយើងប្រកបត្រូវប្រព្រឹត្តទៅប៉ុន្តែបើយើងខុសវិញគាត់ប្រែខ្លួនជាយៈភ្លាមចាប់យើងក្រឹបបើយើងត្រឹមត្រូវគោរពត្រឹមត្រូវតាមជំនឿពុទ្ធសាសនាប្រពៃណីទំនៀមទម្លាប់គាត់កើតទេវតាមករក្សាការពារយើងបើយើងខុសគេកើតយៈភ្លាមចាប់យើងដឹងទាំងអស់ហ្នឹងគឺជារឿងដែលងាយយល់អត់ពិបាកយល់ទេអញ្ចឹងទេវតារក្សាមនុស្សដូចគ្នាអញ្ចឹងកាលណាយើងល្អទេវតារក្សាយើងកាលណាយើងប្រព្រឹត្តធម៌មិនល្អទេវតាបរាមុខយើងអញ្ចឹងដែរបរាក្នុងទីនេះបើតែគេមិនជួយគេមិនខ្វល់ខ្វាយអ្នកខ្លះអុជធូបតែ3សរសៃសុំទឹកភ្លៀងភ្លៀងមួយមេណាយ៉ាងណាណីខ្លះអុជធូបផងស្អីផងមួយឆ្នាំហើយសុំតែទឹកភ្លៀងមួយមេបានទេធ្លាប់អញ្ចឹងដែរបើនិយាយពីបន់វិញបន់ឡើងសឹកថ្មក្បាលអ្នកតាអស់ហ្នឹងមិនសម្រេចផងអ្នកខ្លះគេឲ្យធូបតែ3សរសៃតែស្អែកឡើងយកកំណត់មកលាដោយសារតែការប្រព្រឹត្តដោយវត្តប្រសពអញ្ចឹងណាខ្ញុំកណាអាត្មាតែនៅជំរាបថាដែលកើតឡើងនេះណាបីបន្ទឺហើយធ្វើនៅសមិទ្ធផលផ្សេងផ្សេងដូចគេជប់នេះព្រោះតែទេវតារក្សាទេវតានឹងហើយទៅនាំបងប្អូនពុទ្ធបរិស័ទអត់ដេកផ្ទះមិននៅទេថ្ងៃខ្លះភ្លៀងសរសេរក៏នៅតែមកដែរហើយស្មាតគេមិនបណ្ដាចិត្តស្មាយើងចង់អញ្ចឹងហ៎កន្លែងខ្លះគេអូសទៅផងដឹងទេវតាជួយហ្នឹងតែយើងចេះទៅតេះដៀលស្មេះតេះដៀលថាទេវតាមិនគ្រាន់បើទេមនុស្សបានគ្រាន់បើតែប្តីតែផ្ដាស់ទេយើងធ្វើល្អដើម្បីអីគ្រប់គ្នាជឿតែធ្វើល្អទៅគេបានកើតឋានសួគ៌ហើយចាំបើថាកើតឋានសួគ៌មិនល្អចាំបាច់ធ្វើល្អទៅអីចឹងមិនចឹងនាំគ្នាជឿជាក់ថាធ្វើល្អទៅរមែងបានប្រសើរសុខក្នុងសុគតិភពហើយបើមនុស្សក្នុងសុគតិភពឬក៏ថាទេវតាក្នុងសុគតិភពមិនល្អហើយយើងចាំបាច់ធ្វើល្អធ្វើអីយើងមិននៅមនុស្សនឹងរហូតទៅគ្រាន់បើរហូតទៅអញ្ចឹងអត់ទេយើងឧបមាអញ្ចឹងយើងសាមញ្ញជនមិនអញ្ចឹងដល់គេមេភូមិគេគ្រាន់បើជាងយើងទេហ៎ចុះបើគេមេឃុំគេគ្រាន់បើជាងយើងទេចុះបើគេមេស្រុកហើយចុះបើគេមេខេត្តហើយចុះបើគេអ្នកដឹកនាំប្រទេសហើយចុះបើទេវតាអ្នករក្សាអ្នកដឹកនាំប្រទេសនឹងទៀតមិនហិតតែគ្រាន់ជាងយើងហើយចុះមិនយើងទៅប្រមាថមាក់ងាយគេបើយើងមិនគោរពក៏ហីទៅយើងចាំបាច់ទៅមាក់ងាយគេការដែលយើងមាក់ងាយគេនេះហើយដែលធ្វើឲ្យប្រជាពលរដ្ឋបាត់បង់ជំនឿបាត់បង់ការគោរពហើយដល់កាលណាប្រជាពលរដ្ឋយើងបាត់បង់ការគោរពនឹងហើយដែលធ្វើឲ្យស្រុកទេសយើងចេះតែប្រេះឆា ហេតុអីបានព្រះមហាក្សត្រខ្មែរពីដើមកសាងប្រាសាទអង្គរវត្តបានទេដឹងទេដឹងថាមូលហេតុអីទេគឺមូលហេតុដែលព្រះមហាក្សត្រជាមួយនឹងប្រជាពលរដ្ឋសម័យនោះមានការជឿជាក់មុតមមចំពោះទេវតាហ្នឹងហើយចំពោះអរិទេពហ្នឹងហើយចំពោះសាសនាហ្នឹងហើយទើបជំរុញផ្លូវចិត្តឲ្យមនុស្សចំនួនហ្នឹងកសាងបាននៅអរិយៈឬក៏អច្ឆរិយប្រាសាទឬក៏ជាអច្ឆរិយសំណង់ដ៏ធំមហិមាដែលស្ទើរតែគ្មានប្រទេសណាមានទេចុះបើយើងឥឡូវនេះបើយើងទាំងអស់គ្នារួបរวมដូចគាត់ពីមុនអញ្ចឹងវិញសួរថាយើងអាចកសាងបានល្អដែរឬអត់ឲ្យតែមានជំនឿចិត្តដូចវត្តសុទ្ធហ្នឹងកើតដោយសារជំនឿចិត្តទៅបានតែធ្វើបានប៉ុណ្ណឹងបើតែមិនទាន់ហើយទេមួយឆ្នាំអីទៀតទៅហើយអាចតែ2ឆ្នាំទៅចុះឲ្យហើយសពគ្រប់នឹងមកពីជំនឿចិត្តអញ្ចឹងខ្ញុំកណាឃើញពុទ្ធបរិស័ទមកម្ដងម្ដងមិនមែននេះទេគឺសំណោះអាណិតខ្លះទៅរកកន្លែងជ្រកភ្លៀងឃើញខ្លះទៅរកកន្លែងជ្រកក្តៅមិនឃើញបានតែចេះកសាងអាគារធំធំទៅកាលណារួចទៅមនុស្សចិត្តទៅចូលជ្រកទៅហើយបើពឹងខ្ញុំកណាអាត្មាតែឯងវាជួបភ្លៀងមិនអស់ទេជួបមិនអស់បើមនុស្សច្រើនណាបើតតែជប់ជុំគ្នាអញ្ចឹងទៅបានជួបជាសកលហើយមិនបានរើសអើងនេះទេខ្ញុំកណាអាត្មាភាពនោះអ្នកមានគេមានតែគេទេណាណាអ្នកមានគេមានតែគេទេហើយអ្នកក្រក៏គេក្រតែគាត់ដែរវាអត់មានអីពាក់ព័ន្ធជាមួយខ្ញុំកណាអាត្មាទេចឹងហើយខ្ញុំកណាអាត្មាអត់មានទៅរើសអើងក្រមានអីទេគ្រាន់តែវាជួបវាមិនអស់ហើយខ្ញុំកណាអាត្មាពេលខ្លះទៅរាល់ថ្ងៃមិនដឹងថាគេមកជួបផងទេខ្លះគេមកដើរលេងអញ្ចឹងទៅណាហើយដល់តអ្នកដើរលេងមកជាមួយអ្នកចង់ជួបមិនដឹងពីណាមកលេងពីណាមកជួបទៅបើដើរចេញមកក្រៅទៅទៅជួបទៅដល់មិនចេញមកក្រៅទេក៏ជួនកាលគាត់មិនឃើញគាត់ទៅផ្ទះវិញទៅបណ្ដាអ្នកណាដែលគេបានប្រាប់មុនប្រាប់តាមអាចារ្យគណៈកម្មការមុនថាអខ្ញុំមកពីខេត្តនេះចង់ជួបព្រះអង្គនោះព្រះអង្គដាក់ម៉ោងនេះពេលនេះទៅក៏ជួបទៅអញ្ចឹងទេក៏អត់មានប្រកម្មអ្នកមានអ្នកក្រអីទេគេថាខ្លែងហើត្បិតខ្យល់នាយកើត្បិតពុលហើយខ្ញុំកណាដែលបានមករងហើយដោយសារតែពុទ្ធបរិស័ទទាំងអស់គោរពប្រណិប័តលើកតម្កើងនេះឡាមិនមែនសុកសុកនឹងលិចចេញពីព្រះអាទិត្យអីមកអត់ទេអញ្ចឹងគឺថាមនុស្សខ្ញុំកណាអាត្មានេះដែលបានមកដល់សប្តាហ៍នេះរឿងដែលធំបំផុតគឺមិនប្រមាថហើយមិនមិលគុណគេអ្នកណាមានគុណគឺចាំគុណគេទុកមួយជីវិតហើយមិនប្រមាថនេះក៏បានសុខដល់សប្តាហ៍ទៅប៉ុន្តែក៏មិនមែនអ្នកស្លូតដែរកាចល្មមអញ្ចឹងគឺទាំងអស់ហ្នឹងគឺថាពុទ្ធបរិស័ទទាំងអស់លោកបានជ្រាបហើយហើយវត្តយើងទាំងអស់គ្នាទេជួយគ្នាមួយដៃមួយជើងទៅបន្តិចទៀតទៅហើយអស់ហើយហើយវត្តហ្នឹងវានៅលើដីណាណានៅលើដីខ្មែរអញ្ចឹងជារបស់ខ្មែរនឹងឯងគ្មានជារបស់ខ្ញុំកណាអាត្មាទេបើសិនតែធ្វើវត្តនឹងហើយគេឲ្យខ្ញុំកណាអាត្មាពុះចែកកូនចៅក្មួយអីឬសំតថាភ័យវត្តនឹងមិនមានទៅណាបើខ្ញុំកណាអាត្មាប្រះអាយុងាប់បាត់ទៅណាក៏គេវត្តនឹងនៅតែវត្តហ្នឹងយកអីទៅតាមបាទអត់ទេអញ្ចឹងបានប៉ុន្តែខ្ញុំកណាអាត្មាភាពមិនសូវជាអ្នកចេះអួតអាងបកោប្រកាសអីផងទេកឋិនបានប៉ុណ្ណាក៏ប៉ុណ្ណឹងទៅដូចអបុកចឹងបានប៉ុណ្ណាក៏ប៉ុណ្ណឹងអ្នកណានៅក៏នៅអ្នកណាទៅក៏ទៅតែទឹងទៅក្រោយបដោយទៅមុនទៅមិនសូវដែលឃើញព្រះអង្គស្គាល់ព្រះអង្គហើយដែលឃើញព្រះអង្គទៅមកដាក់ថាសមកសុំរែងគៀសណែធ្វើសាលាឆាំធ្វើវិហារដែរ ហើយអ្នកតាមផ្លូវនឹងឃើញហត់ជ្រោមសម្បត្តិមកប្រគិនបច្ច័យ4អីផងមកតាទេទុកទៅផ្ទះវិញទៅជិះឡានជិះម៉ូតូចាក់សាំងទៅខ្ញុំកណាមដឹងចាយអីទេរាល់ថ្ងៃហ្នឹងព្រោះអត់ត្រូវចាយខ្ញុំដឹងចាយអីគេដូចស្រុកកាកើតសង្គ្រាមអីចឹងទៅអានឹងឲ្យទៅតបទៅអីចឹងទៅសង្គ្រាម5ថ្ងៃបើចូល30ម៉ឺនដែរដឹងទៅនិយាយថ្ងៃហ្នឹងណាគេបានពីណាអាពេលសង្គ្រាមគេឲ្យចេះយកទៅបញ្ជូននៅនោះហ្នឹងហើយតាមលោកទាគាត់បរិស័ទលោកចេះផ្ញើទៅមិនមែនលុយស្មានទេណា30ម៉ឺននោះណាគាត់ថាដែលចេញតែមុខស្មាដឹងលឺណាថាទិញនេះទិញនោះហ្នឹងដែលគេជួយពីនេះពីនោះនោះ5ថ្ងៃហ្នឹងតែមិនស្មើរាល់ថ្ងៃមិនដឹងចាយអីទេមិនតែទិញដីឡូទិញផ្ទះអីទុកអត់ទេហើយថ្មមិនចេះដេកល្អទេមិនចេះដេកម៉ាស៊ីនត្រជាក់ពុកស្អីមិនទេបានតែយូរយូរម្ដងទេគាត់ថាអាចិនត្រៃគឺដេករនៀបក្រាលកាទៀលនឹងស្រួលបំផុតហើយបានកាទៀលគេប្រគេនណាទៀលផ្ដៅកាទៀលអីហ្នឹងអាលងត្រជាក់ហ្នឹងហើយក៏ដេកមិនចេះបាំងជាងអីចិត្តដែរកន្លែងថ្មដេកបើនៅក្នុងព្រៃអត់ជាងទេបាំងតែក្បាលឡើងចុងជើងទេហើយបើនៅស្រុកចេះអត់ទេមានតែទ្វារក៏អត់មានដែរដូចឃើញរោងចាស់អញ្ចឹងណារោងចាស់ស្មាដេកមិនអញ្ចឹងហើយតែប៉ុណ្្នឹងមកយកមកហើយដេកទៅវាស្រួលជាងយើងដេកម៉ាស៊ីនត្រជាក់ម៉ាស៊ីនអីហ្នឹងដេកសំរោគទេឃើញម្នាក់សប្ថ្ងៃឯងរោគមហារោគតាចំណែកនៃរោគហ្នឹងកើតឡើងពីរបបហូបចុកហ្នឹងណាជាឆ្ងាញ់ដល់របស់គេណាយើងលែងចេះតែដាំដុះខ្លួនឯងហូបចុកខ្លួនឯងអញ្ចឹងបានតែសប្ថ្ងៃតែជាង20ពាក់កណ្ដាលហើយមនុស្សហ៎ពីដើមត50បានពាក់កណ្ដាលមែនទេឬក៏40បានពាក់កណ្ដាលឥឡូវទៅជាង20ទេរក70មិនទាន់ទេបញ្ញាអត់ទៅលេងស្រុកហ៎ស្រុកនងសបាយហ៎ចេះនាំគ្នាបញ្ញាប់ទៅសបាយមិនដឹងកើតទុកក៏មិនដឹងបណ្ដាអ្វីដែលយើងគួរដឹងគឺថាយើងរស់នៅខ្លួនហ្នឹងឲ្យល្អ